បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយពាក់ព័ន្ធនឹងតារាថៃដែលមានចំណងជើងថាឃើញស្អាតស្អាតអញ្ចឹងដឹងអត់ថាតារាស្រីថៃទាំង15នេះកូនកាត់ជាតិសាសអ្វីមកពីប្រទេសណាខ្លះបាទសូមក្រុមជើញប្រិមិត្តមកតាមដានព័ត៌មាននេះដូចតទៅជឿជាក់ថាអ្នកគាំទ្រមួយចំនួនប្រកាសជាស្គាល់និងដឹងខ្លះៗមកហើយថាតារាស្រីថៃរូបណាខ្លះដែលមានដើមកំណើតជាកូនកាត់ថៃបាទជាកូនថៃកាត់ជាតិសាសផ្សេងៗដូច្នេះថ្ងៃនេះខ្ញុំបាទនឹងនាំអារម្មណ៍ទស្សនិកជនទាំងអស់គ្នាមកស្គាល់ពីតារាស្រីស្រស់ស្អាតទាំង15រូបដែលមានសញ្ជាតិថៃកាត់បរទេសដូចខាងក្រោមបាទទី1គឺសាមីខូវែលបាទជាកូនកាត់ថៃអង់គ្លេសបាទទី2គឺម៉ាត់ផារ៉ានីជាកូនកាត់ថៃណ័រវេសបាទតារាស្រីថៃទី3ឈ្មោះរីតាស្រីរីតាជាកូនកាត់ថៃដាណឺម៉ាកបាទទី4តារាស្រីថៃម៉ាកជីរ៉ាស្រីបាទជាតារាកូនកាត់ថៃអេស្ប៉ាញ5ភូប្រយ៉ាលុនបឺកជាកូនកាត់ថៃសុយអែតបាទទី6គឺតារាស្រីឈឹមភូអារីយ៉ាហាហ្គេតបាទជាកូនកាត់ថៃអាមេរិកកាំងបាទតារាស្រីទី7ឈ្មោះគីមីកឹមបលីអានីវុលតម៉ាស់បាទជាកូនកាត់ថៃអាលម៉ង់បាទទី8ឈ្មោះម៉ៃតាវីកាហូនីបាទជាកូនកាត់ថៃបែលសិកបាទទី9គឺឈ្មោះបេលបេឡារនីបាទជាកូនកាត់ថៃចក្រភពអង់គ្លេសបាទតារាស្រីទី10គឺឈ្មោះយូរ៉ាយ៉ាសបាទសំតោយូរ៉ាសាយ៉ាស្ពើប៊ុនជាកូនកាត់ថៃណូវេសបាទទី11ឈ្មោះដាយ៉ាណាហ្វ្លីផូជាកូនកាត់ថៃបារាំងបាទទី12ឈ្មោះផាត្រីកាគុតជាកូនកាត់ថៃអង់គ្លេសផងដែរបាទទី13ឈ្មោះព្រីមរ៉ានីតាជាកូនកាត់ថៃអ៊ីតាលីបាទតារាស្រីថៃទី14ឈ្មោះហាណាឡូវីសបាទជាកូនកាត់ថៃចក្រភពអង់គ្លេសបាទទី15ចុងក្រោយគឺតារាស្រីចេនីរ៉ាមីតាបាទជាកូនកាត់ថៃតៃវ៉ាន់បាទលោកអ្នកនាងកញ្ញាជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាស្រីថៃដែលជាកូនកាត់សាសបរទេសបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា